កាបោន model 316ជាប្រភេទមួកស៊ីន original របស់ក្រុមហ៊ុន JK សុទ្ធ100%ដំឡើងនៅប្រទេសតៃវ៉ាន់ពុកម៉ែបងប្អូនអ្នកដែលគាត់និយមគ្រប់គ្រងមួក JK កាបោននេះរបស់ណាដឹងហើយថាដាច់ស្តុកយូរហើយដាច់ស្តុកចង់កន្លះឆ្នាំរបស់ណាទៅតែចូលស្តុកវិញទេហើយនៅក្នុងថ្ងៃនេះសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ចង់បានប្រភេទមួកដែលមានភាពរឹងមាំខ្លាំងចាយលុយតែម្ដងប្រើប្រាស់បានយូរឆ្នាំណាគឺបងអូនសុំណែនាំ the best ណែនាំខ្លាំងតែម្ដងគឺប្រភេទមួក JK កាបោននេះហើយនៅក្នុងថ្ងៃនេះគឺមាន promotion មហាពិសេសចែកជូនពុកម៉ែបងប្អូនណាតម្លៃដើម90ដុល្លារសម្រាប់ពុកម៉ែបងប្អូនអ្នកដែលកំងនៅក្នុងការ live ថ្ងៃនេះគឺបងអូនបញ្ចុះតម្លៃពិសេសជូនបងត្រឹមតែមួកមួយ40ដុល្លារតែប៉ុណ្ណោះ free សេវាដឹកជញ្ជូនទូទាំងប្រទេសចង់ជាប្រភេទមួកដែលពាសទៅដោយស្រទាប់កាបោននៅខាងលើព្រោះមានពុកម៉ែបងប្អូនក៏សួរខ្ញុំថាមួកនឹងកាបោនសុទ្ធមែនបងអូនបញ្ជាក់នៅខាងលើនេះគឺជាស្រទាប់កាបោនដែលគេយកមកពាសពីលើមួកដើម្បីជួយកាត់បន្ថយកម្ដៅ UV កុំឲ្យស្រូបកម្ដៅខ្លាំងព្រោះធម្មតាពេលណាដែលយើងពាក់មួកហើយយើងជិះនៅលើដងវិថីនៅពេលថ្ងៃក្ដៅគឺមួកយើងគឺបឺតកម្ដៅក្ដៅមែនតែនតែម្ដងអញ្ចឹងហើយវាធ្វើឲ្យប៉ះពាល់ដល់ការបើកបររបស់យើងមានសភាពហប់ក្ដៅលឿនជាងមុនណាបងណាអញ្ចឹងហើយនេះទៅបងអូនសូមណែនាំជាប្រភេទមួកកាបោននេះមួកកាបោននេះគឺជាប្រភេទមួកដែលអេសូឡង់មិនស្រូបកម្ដៅជួយកាត់បន្ថយកម្ដៅជួយថែរក្សាសីតុណ្ហភាពនៅក្នុងរាងកាយយើងបានល្អណាបងណាដូចយើងពាក់អាវ UV ដើម្បីការពារកម្ដៅថ្ងៃដូចគ្នាក្បាលយើងក៏ត្រូវការពាក់មួកដែលមាន UV ការពារកម្ដៅថ្ងៃដែរដើម្បីអីផ្ដល់សុខភាពឲ្យយើងបានគ្រប់កន្លែងទាំងអស់ខ្លួនក៏ត្រូវការពារក្បាលក៏ត្រូវការពារដែរណាបងណាអញ្ចឹងហើយទៅបងអូនសុំណែនាំជាប្រភេទមួក JK កាបោននេះបងមើលគឺស្រស់ស្អាតខ្លាំងមែនតែនតែម្ដងអីវ៉ាន់ធានាជូនថាដូចក្នុងការ live 100%បើយកទៅមិនស្អាតបើយកទៅមិនដូចក្នុងការ live ទេគឺធានាដូរសងលុយជូនពុកម៉ែបងប្អូនវិញតែប៉ុណ្ណាសម្រាប់មួក JK នេះដែរគឺជាប្រភេទមួកដែលមានកញ្ចក់រហូតទៅដល់2ជាន់ថប់មួកប្រចាំ Holy Material តែម្ដងដែលជួយទៅលើការបើកបររបស់ពុកម៉ែបងប្អូនបានរហូតទៅដល់100%សម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានតម្រូវការបើកបរនៅតាមដងផ្លូវមួយថ្ងៃសឹងតែ24ម៉ោងណានេះគឺបងអូនសូមណែនាំ the best ដោយសារអីកញ្ចក់របស់មួកគឺសំខាន់ខ្លាំងណាស់សម្រាប់ការបើកបររបស់យើងបើសិនជាយើងពាក់ហើយមើលផ្លូវមិនឃើញការបើកបររបស់យើងក៏វាប៉ះពាល់ទៅតាមនឹងដែរអញ្ចឹងហើយទៅបងអូនតែងតែសុខទៅលើកញ្ចក់មួកគឺបងអូនជំរុញឲ្យពុកម៉ែបងប្អូនប្រើមួកដែលមានកញ្ចក់ពីរជាន់ខាងក្រៅដែលជាប្រភេទកញ្ចក់សថ្លាហើយសម្រាប់កញ្ចក់នេះដែរគឺជួយការពារ UV ពេលយើងជិះពេលថ្ងៃការពារ UV កុំឲ្យកាំរស្មី UV វាចាំងមកចំភ្នែកយើងកុំឲ្យប៉ះពាល់ដល់ការបើកបរហើយជិះពេលយប់វិញគឺមើលផ្លូវឃើញច្បាស់100%ដូចពុកម៉ែបងប្អូនឃើញអញ្ចឹងគឺមើលផ្លូវឃើញច្បាស់ណាស់ហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ថាចេះខ្ញុំអត់ចង់ឲ្យគេឃើញមុខខ្ញុំទេនេះពុកម៉ែបងប្អូនគ្រាន់តែទម្លាក់កញ្ចក់ខាងក្នុងមកយើងចុចកុងតាក់ឡើងនេះទាញខ្វាច់មកនេះគេមើលមុខយើងលែងឃើញហើយហើយក៏ជាវ៉ែនតាការពារកម្ដៅថ្ងៃមួយដែរដល់ពុកម៉ែបងប្អូនអ្នកដែលគាត់មានតម្រូវការប្រើប្រាស់វ៉ែនតាការពារកម្ដៅថ្ងៃបងអ្នកខ្លះសុខភាពភ្នែកគាត់គឺទោះបីជាកញ្ចក់នេះ UV ប៉ុន្តែគាត់ត្រូវពាក់វ៉ែនតាខ្មៅមួយជាន់ទៀតអញ្ចឹងហើយទៅគេធ្វើឡើងមានសផងមានខ្មៅផងដើម្បីសម្រួលដល់ការបើកបរហើយប៉ុងខាងក្នុងរបស់មួកវិញគឺក្រាស់មែនតែនតែម្ដងនេះមើលឲ្យហើយណាកុំឲ្យថាឆ្ពិនភ្នែកនេះមើលឲ្យចិត្តគឺក្រាស់មែនតែនចង់មកម្រាមដៃខ្ញុំនេះពីរថ្នាំងដៃណាបងណាកម្រាស់រហូតដល់5ទៅ6ហ៊ុនគឺក្រាស់ខ្លាំងណាស់ងាយស្រួលក្នុងការប្រើប្រាស់ហើយអាចដោះបានទៀតណាបងណាមិនថាបងប្អូនគីឡូតូចមិនថាបងប្អូនគីឡូធំទេគឺអាចពាក់បានដូចគ្នាដែរជាមួយនេះខ្ញុំលឲ្យមើលសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានគីឡូតូចតូចដូចនាងខ្ញុំនេះ40គីឡូគាត់គិតថាអូពាក់មួកហ្នឹងមិនត្រូវទេមួកហ្នឹងធំណាស់ពាក់មិនកើតទេនេះជាមួយនាងខ្ញុំពាក់ឲ្យមើលថាបន្ទាប់ពីពាក់ហើយគឺស្រស់ស្អាតយ៉ាងណាណាណែគីឡូ40ពាក់ហើយគឺ fit ជាប់មុខល្អតែម្ដងឃើញទេចាំមើលនាងខ្ញុំកាច់កញ្ចក់ឲ្យមើលណែពេលពាក់ហើយគឺ fit ជាប់មុខបែបនេះតែម្ដងដោយសារតែប៉ុងរបស់មុខគឺក្រាស់ងាយស្រួលក្នុងការប្រើប្រាស់ហើយយើងដាក់តែកន្លែងកលកអញ្ចឹងមកនេះអត់មានរង្គើទៅណាទេណាបងណាគីឡូ40ក៏ពាក់បានដែរនិយាយរួមទៅគឺមួកនេះមាន size M L XL ពាក់បានចាប់ពីពុកម៉ែបងប្អូនអ្នកដែលគាត់មានគីឡូ40រហូតទៅដល់អ្នកដែលគាត់មានគីឡូ100គីឡូតូចក៏ពាក់ត្រូវគីឡូធំក៏ពាក់ត្រូវដែរណែឃើញទេស្អាតណាស់ហើយតម្រុំតែពុកម៉ែបងប្អូនអ្នកដែលមានគីឡូធំទៀតអូនិយាយរួមទៅ the best តែម្ដងមួកនេះហាពុកម៉ែបងប្អូនទិញហើយអត់ស្ដាយលុយតែម្ដងបងណាចាយលុយតែម្ដងហើយអាចប្រើប្រាស់បានយូរឆ្នាំខ្លាំងណាស់បើអ្នកថែវិញណាបើនិយាយពីអត់ថែយ៉ាងតិចក៏3ឆ្នាំដែរហើយតម្រុំតែអ្នកថែទៀតយ៉ាងតិច5ឆ្នាំពាក់មួកនេះថែគឺបានយូរណាស់បងណាដោយសារមួកនេះអត់ហើពណ៌ទេពាក់កាន់តែយូរកាន់តែស្អាតហើយនៅក្នុងថ្ងៃនេះគឺមាន promotion ពិសេសតម្លៃដើម90ដុល្លារសម្រាប់ពុកម៉ែបងប្អូនអ្នកដែលកំងនៅក្នុងការ live ថ្ងៃនេះគឺបងប្អូនបញ្ចុះតម្លៃពិសេសជូនបងត្រឹមតែមួកមួយ40ដុល្លារតែប៉ុណ្ណោះ free សេវាដឹកជញ្ជូនទូទាំងប្រទេសចង់បានមួកស្អាតចង់បានមួកដែលមានគុណភាពល្អ complete Holy Material ហើយសម្រាប់ពុកម៉ែបងប្អូនអ្នកដែលចង់អញ្ជើញមកផ្ទាល់ដល់ហាង Holy Material មានទីតាំងស្ថិតនៅលើផ្លូវសហព័ន្ធរុស្ស៊ីកែងបាត់ចូលផ្សារទឹកថ្លាហើយសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តវិញអាចធ្វើការកំងបានដោយទំនុកចិត្តលេខវេលុយគឺមានតែមួយខ្សែគត់គឺលេខ096 466 55និង91នៅខេត្តវេលុយថ្ងៃនេះឲ្យបានដល់ស្អែកសម្រាប់ពុកម៉ែបងប្អូននៅភ្នំពេញកំងពេលព្រឹកបានពេលថ្ងៃកំងពេលថ្ងៃបានស្អែកណាបងណាចង់បានមួកស្អាតចង់បានមួកដែលមានគុណភាពល្អ complete Holy Material សូមអរគុណច្រើនសូមជម្រាបលាbye bye.